គាត់ហោះបាំងទៅដល់ក្រពើវិជុះព្រៃបាត់អូសបូលផងខៀវវាខ្លះតាមក្រោយគាត់ណាចង់បេះធួយវាបេះដល់បេះមិនកើតវាដល់ខ្ពស់យាក់នោះបាទមកត្រួយវានោះនៅលើលើនោះឡើងមកដល់ហើយបេះបាទចិត្តនេះបាទអានេះអីបេះបាទខ្លះតែ99%បេះអត់បានទេបេះមិនបាន1%ផងទេចាំក្រោយខ្ញុំនឹងកាត់គល់វាខ្លះដើម្បីវាលោះចេញមកដោយអត់ពេលវាជូរសុកអញ្ចឹងបាទសាយ័នសួស្តីបងប្អូនល្ងាចនេះមានចង់ធ្វើម្ហូបនៅកៅផ្ទះញ៉ាំលេងដោយសារតែប្រពន្ធគាត់ថាមីតិចមកយូរហើយអត់ញ៉ាំនេះដល់សល់ពីបីកញ្ចប់ទៀតបាទដូច្នេះដល់ថាថ្ងៃនេះមិនបាច់ធ្វើម្ហូបទៀតទេខ្ញុំចេញមកក្រៅធ្វើមីនេះជាមីឆាបាទមិនមែនស្ងោងាយទេពិបាកខ្លះដែរបាទជាម្ហូបដែលខ្ញុំធ្លាប់ធ្វើមុនតែមិនដែលបានថតដូច្នេះខ្ញុំព្យាយាមធ្វើនៅក្រៅផ្ទះឲ្យថតទៀតមុនគឺធ្វើតែក្នុងផ្ទះទេបាទហើយងាយណាស់ធ្វើក្នុងផ្ទះធ្វើនៅក្រៅផ្ទះរៀងពិបាកបន្តិចដោយសារតែយើងមិនសូវធ្លាប់ហើយទៅប្រមូលជូនចេញជូនចូលនៅឯវ៉ាន់ទាំងអស់ហ្នឹងបាទនេះយើងត្រូវការកបិតកត្រៃកបិតឬកត្រៃកាបលែមកជាដំបូងយើងដាំទឹកស្ងោរមីសិនបាទហើយគូទៅបេះបលែហើយគេបេះបលែហើយក៏បានដែរចាំធ្វើទាំងអស់គ្នាបន្តការថតនេះគឺត្រូវការទូរស័ព្ទ2ជាល្អបាទនេះទិញថែមមួយទៀតដើម្បីថតហើយដើម្បីទូរស័ព្ទដើម្បីស្អីទាំងអាពងថតនេះប្រើនៅស្រុកខ្មែរនេះប្រើនៅកាណាដាបើយើងមានទូរស័ព្ទមួយប្រាក់កាមែនទែនមានកុំព្យូទ័រដែរតែมันចូលចិត្តប្រើទេបាទព្រោះប្រាក់ទៅធ្វើវីដេអូខ្ញុំមិនចូលចិត្តទៅអង្គុយសកុកទេបើខ្ញុំធ្វើវីដេអូក៏ខ្ញុំធ្វើក្រៅផ្ទះដែរបាទអូខេដូច្នេះធ្វើទូរស័ព្ទហ្មងទៅវីដេអូទាំងអីគឺទូរស័ព្ទហ្មងតែខ្ញុំដាក់ចូលជើងវាហើយវាដាក់ចូលជើងនោះសុខប្រឹកតិចបាទប៉ុណ្ណឹងហើយយើងសរេចុះសរេឡើងបានណាអារេចុះរេឡើងបាទខ្ញុំទៅបេះបន្លែសិនដោះចេញពីជើងសិនទៅណាចាំងពីដាក់មីក្រូវ៉េវពីមកមិនដែលធ្វើម្ហូបទេបាទមិនដែលធ្វើកៅទៀតក្រុមខ្ញុំជីកលើកមុនសល់មកក្របទៀតខ្ញុំទៅជីកថែមមួយទៀតបាទណាដើម្បីឲ្យបានម្ហូបឈ្ងុយឆ្ងាញ់ទីមួយគឺណេថលខ្ញុំត្រូវការកត្រៃហ្នឹងបាទណាការកត្រៃនេះសាក់បេះតិចសិននេះនេះយើងបេះទៅនេះទៅមកខ្ចីហ្នឹងណាមុនដៃតែញ៉ាំឆ្ងាញ់នេះមកកត្រៃទេយើងមកកត្រៃនេះសារនេះដូចអត់ចាក់ដៃខ្ញុំខ្លាំងមួយហើយទីប៉ប៉ែជាបន្លែព្រៃបាទណាលេបន្លែស្រុកអាចលេងតិចតួចដែរបើសិនជាមានទីគៀមអ
ញ៉ាំអ្នកធម៌ដែលបានច្រើនមុនពេលវាចាស់ផុតទៅដល់យើងទៅស្រុកខ្វែស្រុកអីយើងញ៉ាំបន្លែផ្សឹងទៅញ៉ាំស្វាយខ្ចីអីទៀតច្រើនអានេះល្អទេខ្ញុំកាត់ហើយខ្ញុំនឹងយកកត្រៃអាធំមកកាត់ឲ្យស្មើមកបើដោះស្មីទៀតនេះទៅភ្លើងខ្លោចណាជើងគូសំទេប៉ណ្ណឹងហើយបានពីរវុកហើយណាងាកមកខាងនេះពីរជាមច្រើនណាខកអីបន្លែបងណាបាច់ដាំផងស្រោចទឹកចង់ស្រោចស្រោចបូមស្រោចទេមិនស្រោចដោះបងណាញ៉ាដោយសារតែនេះជាតសក់បេះដាក់បានទេដាក់លវិញញ៉ាំកើតលហ្នឹងជូក៏ដាក់បានដែរហើយដូចជានេះជាពីជាមួយបាយាទៀតដល់ខ្លះយើងត្រូវដកដកមកដល់នេះយើងត្រូវដកចោលយើងអត់ទៅការទេដកទៅដាច់ហ្នឹងដកជាល្អទេបន្លែប៉ុណ្នេះមិនច្រើនទេយើងឃើញថាច្រើនតែមិនច្រើនទេដាក់ទឹកទ្រូបហ្នឹងនេះជាស្លឹកនេះទឹកត្រួយដល់យើងបោះស្លឹកល្ពៅខ្លះតែនេះជាការចោលហ្នឹងបោះយកទៅតែវាអត់ផ្លែទេមានល្ពៅហើយនេះជាវូបណេត្រូលយើងបោះយកខ្លះទៅអានេះចាក់ឈឺដល់បងវិចិត្រផ្កាហើយអាខ្លះផ្កាហើយយើងកុំញ៉ាំច្រើនពេកញ៉ាំតិចតួចបានហើយណាចាក់បាយហើយនេះព្រីជៀមទៀតព្រីជៀមកាលណាមានបន្លាទៅអឺមិនបន្លាកាលនេះមានផ្កាទៅរសជាតិវាផ្សឹងហើយបន្លាទាំងអស់នេះគឺញ៉ាំ10នាក់ធ្វើម្ហូប10នាក់បានឥឡូវយើងប៉ិននេះបានហើយបាទណាអើគោះទុំមកមើលទៀតទៀបនេះគាត់ដាក់ដាំគាត់ទៅស្លទៅទៀះទេបាទអ៊ុបដាច់បាត់ប្រាក់ដៃទៀតណាទុំមើលមកអូមិនខ្ជិលជិញឲ្យស្រួលលោតបាទនេះទុំខ្ញុំញ៉ាំឲ្យស្រួលខ្លួនផងអូខេបាទនេះជាឆ្នាំងឆ្នាំងនេះស្ងោរសាលីឆាក៏ឆាឆ្នាំងនេះធ្វើតែបាទចាប់ផ្ដើមធ្វើម្ហូបហើយដាក់ទឹកបន្តិចតាមកាចាយូរទៅណាស់មកទេ
ើងឆេះហើយដាក់មីហ្នឹងមីសាមញ្ញកញ្ចប់កញ្ចប់ទេប៉ុន្តែធ្វើឲ្យទៅជាពិសេសឆ្ងាញ់ព្រោះវាផ្ទុះមានកាស់ក៏មានអីក៏មានដែរនេះគឺគ្រឿងឆារបស់យើងហើយយើងទុកនៅលើនេះទុកលើនេះបងទុកមិនសិនហើយយើងបកាត់ភ្លើងដើម្បីយកមើលឃើញឈឺនេះអត់ឃើញគេដាក់ចកកងទៅអូនេះស្អាតទឹកទឹកបាននេះនេះភ្លៀងទៅមកមិញមិនសាទៀតបាទណាតែពងចេញធ្វើមកលើភ្លៀងប្រើមកថឹងថោអត់ចេញរួចសើមបាទណាជឿសើមចេះចេះគាត់ទៅយកផ្លែផាញ់ផ្លែផាញ់ពេលដែលវាឈូសពេញទឹកពេញដីខ្ញុំក៏ខ្លះទុំកាត់ភ្លើងកាត់ស្រួលបាត់ហើយដាក់នៅក្នុងកាស៊ីប៊ូដាក់នៅកញ្ចក់នោះវាអត់សើមទេវាឈឺឆ្កឹះបាត់នឹងដាក់ស្មីដាក់ប្រាខ្ញុំដាក់ខាងនេះម្ដងពេលកុំឲ្យស្មុគស្មាញដាក់ប្រេងទៅដាក់ជើងទៅហើយវាឆេះទៅដាក់មកមុតដែរឆេះមកដែរទឹកចុងតែអាហ្នឹងចុងតែបាទណាតែឲ្យផឹកម្នាក់ឯងប៉ណ្ណេះទៅឲ្យមីក្រូខ្ញុំទៅយកចានឆ្នាំងខ្ញុំសិនបាទណាចានឆ្នាំងខ្ញុំមានច្រើនណាតិចមកអត់ទាន់ប្រើបានម្ដងអីយ៉ាងណាណាយកកំពីងមានខនមិនដឹងទៅកំពីងនៅណាតែអត់មានអត់មានដេកទេបាទតង់នេះអត់មានទេអត់ចង់បានគ្រប់ទឹកនេះញ៉ាំបបង្ហាញបាទណាបាទបង្ហាញទៀតអត់អីអួតចេញយកចេញមកអួតទៀតនេះតបឆាតបជៀនស្អីហើយក្របបានទេអាមួយនេះមិនក្របទេមួយនេះបាទណាតបឆាយកបានលេងយើងបាទនេះបន្លែដែលយើងបេះមកនេះគឺភ្លៀងទំហើយភ្លៀងជាប់3-4ថ្ងៃហើយយើងបេះខាងលើនេះអត់តែបេះអត់ដីទេបាទ
បាច់លៀងទេយើងដាក់ស្ងោរជាមួយមីមីទឹកកំពុះហើយយើងដាក់ស្រុះជាមួយគ្នាបាទណាដើម្បីឲ្យចំណេញពេលវេលាយើងហូបនេះបងប្អូនតាមដានមើលគឺអត់មានពិបាកទេបងណាហើយអត់អត់ខ្លាចប្រពន្ធបង្អត់បាយទៀតប្រពន្ធថាថ្ងៃនេះងោអីថាថ្ងៃនេះអត់ធ្វើម្ហូបអីខ្ញុំរវល់ចេញមកបើនៅនៅក្រោយទៀតអត់មានដោះបន្លែទេខ្ញុំទេទៅភ័យបេះទៅមានបាក់ហើយខ្ទមនេះយើងមានអញ្ចឹងយើងបេះដាក់ខ្លះហើយយើងទុកឆាខ្លះឆាម្ហូបឆាបងណាមិនមែនស្ងោហើយយកមកស្រុះអញ្ចឹងហើយយកមកញ៉ាំទេឆាបែកទៅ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 ដើម្បីស្រួលញ៉ាំដល់ប្រដៅថាមានទៅណាមានវាសុបព្រះមកស្រស់វាបានបន្លែយ៉ាងស្រស់ត្រូវលើពុះហើយទុំនេះធ្វើអត់តាន់នេះបងណាឥឡូវយើងដាក់ដូចនេះស្រស់តិចបើអត់តាន់ដែរធ្វើនេះធ្វើដូចអត់ពុះចូលទុំចុះនេះស្វិតតែទុំនេះស្រស់ស្អាតល្អណាស់មកវិញយើងទុកមកយប់ហើយយើងយកសបកវាចេញទៅដាក់ចូលខ្លះដាក់នេះពុះគ្រុកពុះហើយបាទណាគ្រុកហ្នឹងអានេះឃើញអញ្ចឹងប៉ះលៀកលោះលោកគ្រប់ទៅឈ្មោះបាទយើងជាប់ទឹកចោលទឹកយើងជាប់នៅណាសក់សក់ពេញមូលហេតុដែលខ្ញុំមកធ្វើម្ហូបក្នុងផ្ទះគឺអញ្ចឹងបាទណាអត់មានសេរីភាពទេលើដាក់ជ្រុញសិនបាទនេះជ្រុញនេះជ្រុញបាទណាហើយយកឆ្នាំងដដែលមកដោយឆ្នាំងជន់នៅប្រឡាក់នេះបងណាហ្នឹងគឺទូតិចតែអត់អីទេអឺធ្វើស្អីទៀតចេះបាទប្រេងប្រេងឆាប្រេងអូលីវរ៉ូស្មែរីបងណានេះរសជាតិរ៉ូស្មែរីហើយទៅសល់តិចណាភ្លើងសាទៀនអានេះមើលពោះតែអូរត់ដល់ដល់យើងកុំគិតរឿងតែយើងគិតតែធ្វើមុខយកឲ្យឲ្យបានសម្រេចសិនយូរអត់ញ៉ាំទៀតទៅពីមិនច្នាក់បាត់ទេអត់បានយកកបិតមកអានេះយើងដំបាទណាអូដំអត់តាន់ដល់
េះកាត់ជា4ទេប្រើដាក់ម្រាមចុះដាក់នេះវិធីកាត់ខ្ទឹមតាមលទ្ធភាពដែលធ្វើបានហើយទីមកទៅព្រៀនេះបាទនេះកាលណាយើងស្រង់ទៅវាទៅជាយ៉ាងនេះតែយើងចាំទៅស្ទឹមកំឡុងស្ទឹមបាញ់មកមកចំទីកាន់ខ្លោយហើយប្រើតិចបាទណាគូវយនេះមកអារសជាតិនេះបើយើងមិនចង់ទេយើងយករសជាតិពីផ្ទះយើងមកតែរសជាតិនេះខ្ញុំចូលចិត្តបាទណារសជាតិគីមជីគេដាក់ទឹកអស់ទៅព្រោះយើងមានបន្លែនោះគេក៏ដាក់ទុកបន្តិចទុកបន្តិចទុក 20% ទៅទុកនេះទៅឆាតតជាអីមកណាអូជួយផ្អាកសិនមកកុំដាំមកកុំឲ្យវែងបាទជុកដងទៀតអូដូចជាផ្លែកយឹមមិនអត់មានចុច3ផងដាក់មិនចឹងមកនេះពីពេកហ่าពីពេកហ่าពីពេកហ่าបាទអូដល់កាលណាយើងថតបែបែអីក្រង់មកគឺវាអត់អាចយូរបាននេះតែមួយមុខទេបាទតែប្រៃយើងអីនេះមាន clovery នោះមក clovery clover បាទណា clover នេះចេកពាក berry ណានេះអត់មានផ្លែទេបាទ berry នេះក៏ចង់និយាយពីផ្លែហើយមាន plantain មាន raspberry អានេះផ្លែក្ហមបាទណាមានstrawberry បាទណាពាក្យថា berry berry គឺសត្វមានផ្លែបាទនេះមិនផ្លែទេគឺស្លឹកមាន wood nettle បាទនេះ plantain ហើយជាជពុះព្រៃទាំងអស់បាទណាតែមានមួយជាជីងកាមដាក់ចម្រោះបាទណាហើយយើងយកចាក់បន្តិចចាក់មកនេះឆាមីឆ្អិនហើយដល់សល់តែទេបាទណា
បងព្រោះភ្លើងលត់ទៀតហើយភ្លើងនឹងមិនអញ្ចឹងពីរដងគេអត់ទេលត់ជាអត់ទេលត់ឯងក៏រោរឺមកចាអូឆាក់ចេញលៀងមកស្ទឹកសើមអស់ទៅក្របមកនេះឲ្យឆាប់គាត់ឲ្យមីឆាខ្ញុំនេះណែពេកចិត្តសាក់ខ្ទឹមអាខ្ទឹមសឆ្ងាញ់ឆ្ងាញ់ខ្ទឹមស្រស់បេះខ្លួនឯងដាំខ្លួនឯងលីឆាបន្លែព្រៃបាទបន្លែសុកមានលឹកល្ពៅបន្តិចមានផ្កាល្ពៅបន្តិចពេញឆាមានរសជាតិហិតទៅជួយទៀតរ៉ូស្មែរីបាទណាពេញឆាអូលីវមានរសជាតិរ៉ូស្មែរីអាចយករសជាតិខ្ទឹមសទិញមកវាមិនសិតវាមានរសជាតិ3-4មុខចង់រត់ទៀតយ៉ាងកាក់ខ្ទឹមសបាទណាបាញ់ហើយបឺតយកសាច់អស់ដូចរបស់សភានេះមីតែ2បេតសៃទេតែសិតតែបន្លែព្រៃអ្នកថលឡាមស្គរហើយនឹងមានប្រពើខ្លះបងនោះឆេះដែរបងឆេះហេវហេវមែនតើអាពីរបស់ឆេះខ្លាំងបាក់សិនជប់គ្នាពេលតែឆ្អិនបាទខ្ញុំញ៉ាំវាអស់សិនមកញ៉ាក់គ្នាយ៉ាងរត់ទៅទៅស្បាសិនបាទទឹកពុះហើយបងប្អូនពុះហើយតើឃើញខ្ញុំទេណាទៀតទេទៀតទេទៀតទេពុះហើយពុះមិនស្បាយហើយចង់ដឹងថាតើខ្ញុំញ៉ាំនេះប្រលេងប្រឡំនេះពីប្រឡំនេះមីបន្តិចណាបន្លែខ្ញុំខ្ទេចបន្លែឆ្ងាញ់យើងមីទៀតអូខេ
គឺគាត់ធ្វើញ៉ាំអស់ញ៉ាំមិនអស់ស្ដាយគាត់មកហូបតែខ្ញុំធ្វើខ្ញុំមើលប្លង់វាឲ្យដឹងថាអស់គាត់ធ្វើច្រើនតាធ្វើច្រើនប៉ុណ្្នឹងថ្ងៃនេះអឺថ្ងៃនេះគឺមានសេរីភាពហើយគាត់អត់ញ៉ាំពេលល្ងាចមិនបាច់ធ្វើហូបឲ្យខ្ញុំនេះជាផ្កតែមានទេបាទអោះបូតនៅពេកទៅពេលពីចេញនៅក្នុងផ្ទះច្រឡំធ្វើអញ្ចឹងព្រោះនេះច្រឡំក្នុងសលាវអូខេចាំចាំពីបដងដើម្បីឲ្យកោឲ្យមានជាតិទឹកទឹកត្រជាក់យើងកម្ដៅចោលរហូតទៅពុះពេកពេករហូតហើយបាទនេះពណ៌តែនេះយើងមិនបានយកមានកែវនេះទេបាទមកក្រៅធំក្លិតជីងកាមជីងកាមដាក់ទៅពីបេតសៃធំក្លិតជីងកាមគាត់ប៉ះចូលមាត់ធម្មតាផកគេក្រៅពេកតែចាក់ចូលទៅក្រៅពេកក្រៅណាក្រៅទៀតក្រៅរបស់ភ្លើងទៅឆេះឆេះអត់ឈប់ទេបាទអូខេរបៀបរៀបសម្អាតឆ្នាំងគឺយើងដាក់ឲ្យក្តៅទៅដើម្បីឲ្យវាឆេះដើម្បីឲ្យវាឆេះឲ្យវាសូលៀចង់ពុះពុះដាក់ចូលវិញទឹកបន្តិចបាទអូអានប៉ះនេះក្តៅបាត់ហើយប៉ះអត់បាននេះបាទចុចទីទីទៀតដូចខ្ញុំអត់ប្រកែក្តៅទេគេញ៉ាំហូបក្តៅជាមួយគេមើលអីគេញ៉ាំអស់ហើយសាច់ចុងក្រោយសល់ប្រឡាយបាច់ក្តៅមកខែក្តៅការនៅរៀនទិញសឡមកញ៉ាំទៅគេសងអស់គេយ៉ាំខ្ទេចអូឯខ្លាច់កដៅប្រែលាកមាត់បើបើតិចពេលតិចទៅអត់តន់ខ្ញុំលួនវិញឆ្ងាញ់បាត់ឆ្ងាញ់វាមិនដូចតែទេម្យ៉ាងម្នាក់វិតែទេនេះសុខភាពបាទណាតែសុខភាពដែរតែសុខភាពតិចជាងហើយញ៉ាំទៅគេអត់លក់ទេដាក់ទៅតិចទៀតខ្ញុំចូលផ្ទះមើលកុនស្បែកមិនដឹងកុនលេងវិញកាលភ្ញាក់មិនសាហើយមើលទៅកុនទៅលេងមិនទាន់ចប់ហ្នឹងអូពុកបាទអរគុណជម្រាបលា